បាទសួស្តីបងប្អូនទាំងអស់គ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube ថ្ងៃនេះវិលត្រឡប់ជួបជាមួយនឹងខ្ញុំបាទសុផាតបាទថ្ងៃនេះខ្ញុំបានមានវីដេអូថ្មីមួយចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពីការផុសរូបភាពឬក៏វីដេអូនៅក្នុង Facebook ឲ្យមានភាពច្បាស់ជាកម្រិត HD ហើយចំពោះបងប្អូនថ្មីដែលទៅចូលមកក្នុងវីដេអូរបស់ខ្ញុំបាទទស្សនាកុំភ្លេចចុច Subscribe Channel ខ្ញុំបាទដើម្បីទទួលបានវីដេអូថ្មីពី Channel ខ្ញុំបាទហើយឥឡូវមកខាត់ពី review សូមអ្នកទាំងគ្នាតាមដានជាមួយនឹងខ្ញុំបាទជាដំបូងអ្នកទាំងគ្នាចូលទៅក្នុងកម្មវិធី Facebook បាទនៅពេលដែលបងប្អូនចូលទៅក្នុងកម្មវិធី Facebook ហើយអ្នកទាំងគ្នាចុចកន្លែងត្រី3នេះមកបាទនៅពេលដែលអ្នកទាំងគ្នាចុចកន្លែងត្រី3អ្នកទាំងគ្នានឹងអូសមកផ្ទៃខាងក្រោមអ្នកទាំងគ្នានឹងឃើញពាក្យថា Setting and Privacy អញ្ចឹងអ្នកទាំងគ្នាចុចលើពាក្យហ្នឹងមកបាទបន្តមកទៀតអ្នកទាំងគ្នានឹងឃើញពាក្យថា setting ខាងលើនេះបាទនៅពេលដែលអ្នកទាំងគ្នាឃើញថាពាក្យថា setting ខាងលើហ្នឹងអ្នកទាំងគ្នាចុចលើពាក្យថា setting បាទបន្ទាប់មកទៀតបងប្អូននឹងឃើញ tool វាជាច្រើនដែលយើងបង្ហាញនៅក្នុងនេះតែអ្នកទាំងគ្នាគុំគិតច្រើនអ្នកទាំងគ្នាកលេចមកក្រោមមកអ្នកទាំងគ្នាអូសមកផ្ទៃខាងក្រោមអ្នកគ្នាអូសរហូតបន្ទាប់មកអូសមកទៀតនៅពេលដែលអ្នកទាំងគ្នាអូសមកក្រោមទៀតអ្នកទាំងគ្នានឹងឃើញ tool មួយទៀតគេបង្ហាញថា media and contact ហើយពីមុនគឺវាចេញតម្រង់បែបផ្សេងដោយសារតែ Facebook មិនទាន់ update តែដោយសារតែ2021 Facebook update គឺយើងចេញតម្រង់មកបែបនេះចឹងអ្នកទាំងគ្នាអូសមកបន្ទាប់ពីអ្នកទាំងគ្នាអូសឃើញបែបហ្នឹងហើយអ្នកគ្នាចុចពាក្យកន្លែង media and contact ហ្នឹងមកបាទបន្ទាប់ពីចុចមកបែបនេះគឺនេះគឺជាកន្លែងដែលយើងត្រូវកំណត់ដើម្បីធ្វើឲ្យយើងផុសនៅក្នុង Facebook ឲ្យមានភាពច្បាស់ជាកម្រិត HD ទាំងរូបថតនិងវីដេអូបាទហើយយើងឃើញចង់និយាយថាឃើញតម្រង់បែបបទជាច្រើនតែអ្នកគ្នាមិនបាច់គិតច្រើនទេគឺអ្នកគ្នាអូសមកផ្ទៃខាងក្រោមបាទមកផ្ទៃខាងក្រោមដូចជា Facebook របស់ខ្ញុំបាននេះគឺមិនទាន់បានកំណត់ឡើយទេគឺកន្លែងពាក្យថា video upload HD photo upload HD redact 3D photo motion នេះអញ្ចឹងយើងចូលទៅបើកទាំងអស់គ្នាតែម្ដងទៅចំពោះបងប្អូនដែលចូលទៅក្នុងFacebook បងប្អូនមិនទាន់ឃើញនៅប៊ូតុងនឹងបើកគឺបងប្អូនយកដៃចុចកន្លែងប៊ូតុងនឹងមួយប៊ូតុងនេះមួយទៀតបាទខ្ញុំបើកមកហើយបន្តមកទៀតខ្ញុំចុចបើកកន្លែង photo នេះមួយទៀតហើយចំពោះបងប្អូនដែលកំពុងតាមដានទស្សនាអាចចុច like ឬ share និង comment និង subscribe ដើម្បីចែកទៅដល់មិត្តភ័ក្តិឬក៏បងប្អូនបន្តទៀតហើយឥឡូវយើងបានកំណត់រួចរាល់ហើយគឺនៅពេលដែលយើងកំណត់ហើយបងប្អូនគាត់ទៅចុច back ត្រឡប់មកក្រោយវិញមកបាទចឹងបើសិនជាអ្នកនរគ្នា back ត្រឡប់មកក្រោយហើយខ្លាចវាអត់ជាប់ចឹងអ្នកនរគ្នាចូលទៅកន្លែង media and contact នឹងម្ដងទៀតតមកយើងអូសមកផ្ទៃខាងក្រោមនេះអូខេគឺវាបានបើកនៅប៊ូតុងហ្នឹងហើយជាចុងក្រោយនេះខ្ញុំបាទសូមអរគុណដល់បងប្អូនទាំងគ្នាដែលចំណាយពេលតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់ហើយបើសិនជាមានចម្ងល់អីអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបាទជាចុងក្រោយខ្ញុំបាទសូមអរគុណសូមជម្រាបលា